សួស្តីបងប្អូនទាំងអស់គ្នាបាទខ្ញុំមកបង្ហាញវីដេអូគឺថាបងប្អូនតែស្គាល់សន្លឹកឈើមួយនេះអត់បងប្អូនណាទាយត្រូវអត់បងប្អូនខ្លះទាយត្រូវបងប្អូនខ្លះទាយអត់ត្រូវតើសន្លឹកឈើមួយនឹងជាសន្លឹកឈើអ្វីសាកមើលមើលបងប្អូនតើសន្លឹកឈើជាសន្លឹកឈើអីគេវាដូចប្រភេទសន្លឹកឈើអីគេដែរបងប្អូនទាយសាក់ទាយត្រូវមើលតើត្រូវអត់បងប្អូនទាំងអស់គ្នា បងប្អូនទាយត្រូវក៏ទាយត្រូវបងប្អូនទាយអត់ត្រូវនឹងទេតោះទៀតបងប្អូនទៀតសាកមើលមួយទៀតណាបងប្អូនតើជាស្លឹកឈើអ្វីអាយ៉ាបងប្អូនធ្លាប់ដឹងទេនេះជាស្លឹកឈើអីគេខាងស្លស្លុកអីនេះខាងសម្លស្លស្លុកអីគេយកវាទៅស្លនេះស្លឹកឈើឆាក្តៅទីកប៉ាអីក៏បានដែរគឺថាគេចូលចិត្តធ្វើណាអាស្លឹកមួយហ្នឹងគេយកធ្វើម្ហូបមានរសជាតិឈ្ងុយឈ្ងប់ ខ្ញុំមិនដឹងស្លឹកឈើអីទេបងប្អូនទាយត្រូវក៏ទាយទៅតោះសួស្តីបងប្អូនមកសាកទាយទាំងអស់គ្នាតើស្លឹកឈើនេះជាស្លឹកឈើអ្វីបងប្អូនខ្លះធ្លាប់ដឹងតែបងប្អូនខ្លះធ្លាប់ដឹងដែរស្លឹកឈើនេះប្រភេទនេះគឺថាស្អាតមែនតើស្លឹកឈើនេះបែបម៉ត់លយអស់ទាស់ខ្ជូតកប់សេរីមែនតើណាបងប្អូនអាយ៉ាឥឡូវនេះនាំកោខ្ញុំជីដំរីលយមែនតើណាបងប្អូនអើយវ៉ាវដំរីនេះកប់សេរីមែនតើវ៉ាវខ្ជិធំណាស់ ឥឡូវនេះមកហាន់ផ្លែឈើឲ្យបងប្អូនមើលនឹងផ្លែស្អីទេបងប្អូនដឹងអត់ដល់ម៉ោងធ្វើការទៀតហើយបងប្អូនអើយងាកងាកដល់ម៉ោងងាកងាកដល់ម៉ោងធ្វើការយ៉ាប់មែនឥឡូវឡើងបើកពេលបន្ទើបន្តិចហើយដល់ម៉ោងហើយបងប្អូនទៅម៉ោងធ្វើការងាកដល់ម៉ោងងាកដល់ម៉ោងហ្មងហើយបងប្អូនចប់ហើយញាក់ធ្វើការអញ្ចឹងបងប្អូនមើលយ៉ាប់ដល់អូមកមុខអត់នៅសូវមានសម្រស់ដល់ដល់ម៉ោងធ្វើការ ចឹងទៅមកដល់ម៉ោងចេញទៅផ្ទះឲ្យបងប្អូនហើយបងមិនដល់ម៉ោងចេញមិនកើតទេឥឡូវទៀតទៀតងាកដល់ម៉ោងចេញងាកងាកដល់ម៉ោងចេញអើយជីវិតរោងចក្រចឹងបងប្អូនហើយមិនដល់ម៉ោងចេញក៏ត្រូវតែចេញដល់ម៉ោងចេញក៏ត្រូវតែចេញដែរឆាកជីវិតយើងមានតែប៉ុណ្ណឹងបើមិនពឹងចេញទេចាប់ឡយអើយដល់ម៉ោងរោងចក្រហើយបងប្អូនណាគេចង់ធ្វើរោងចក្រខ្លះធ្វើមកធ្វើជាមួយខ្ញុំហ៎ តាំងតែដល់ម៉ោងចេញងាកដល់ម៉ោងចេញងាកដល់ម៉ោងចេញតោះធ្វើការរោងចក្រជាមួយខ្ញុំ đâyបងអូននេះ ហើយចែហ្មងអាអូនអត់មានណាមានលើ បងខ្ញុំមានគួយដង ហឹមអាម៉េចទេ ដងធំណាស់ អាន ហាវហាវកៃឡា នឹងយន្ត មកជាជឿន អានេះនឹងយន្ត មកជាជឿន